ចានេះខ្ញុំចូលមកដល់ព្រៃហើយដើម្បីរកដើមថ្នាំជូនបងប្រុសម្នាក់ដែលគិតកំងឲ្យរកដើមថ្នាំឲ្យចុះភ្នំចុះភ្នំដើម្បីទៅរកដែរណានេះនេះអូយមួយសិតតើវឿពិតស្អាតស្អាតមែននេះមកនេះផ្កានេះជប់នឹងថ្មស្អាតមែនទេនេះដឹងផ្កាអីទេហើយនេះខ្ញុំឃើញអូកាដេមកប្រភេទនេះ ដឹងជាអូកាដេមិនដឹងជាស្ដីទេវាស្ដីដូចជាបាយក្តាំងផងអីផងវាជឹបនេះវាជឹបនឹងថ្មលក់វាធំធំស្ដីដើមដើមរេដេកតែមិនដឹងរុក្ខជាតិអីល្អមែនទេនេះអានេះក៏ដូចគ្នាដែរស្ដីនឹងវាចំនេះសិតតឡើងលឺថ្មដាំលឺថ្មឡើងលឺថ្មបាននេះអូលងលងឡើងដល់លឺស្អាត នេះធម្មជាតិពិតៗណាស់នេះធម្មជាតិនេះនេះអានេះខ្ញុំត្រូវលើ